សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយបាទថ្ងៃនេះជួបជាមួយនឹងវីដេអូស្រក់ទឹកមាត់បាទថ្ងៃនេះខ្ញុំមានស្វាយស្វាយនេះជលក់ទឹកហុកទឹកហុកស្ករកំហំអូឆ្ងាញ់ហ៎ឆ្ងាញ់ហ៎បងប្អូនឆ្ងាញ់មើលទៅគួរជាតិណាស់នេះទំនោមហ្មងឆ្ងាញ់មែនតើជាតិឆ្ងាញ់ណាស
បាទជាចុងក្រោយសូមអរគុណច្រើនបងប្អូនទាំងគ្នាបាទដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយចុច Subscribe ហើយដាក់កណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតបងប្អូនបាទអញ្ចឹងជួយគ្រប់គ្រង Channel YouTube របស់ខ្ញុំ